ទៅហើយបងប្រុសមកពីខាងអឺខេត្តកដាលខាងយើងអឺខាងអ្នកលឿងមើលតាមការ live ស្រឡាញ់ពេញចិត្តម្ចាស់ក្រាហេនធានាជូនផិនភាកឡានកក់លុយមកយកហ្មងបាទជិះម៉ូតូពីអ្នកបងប្អូនមកមកម្ចាស់ជិះម៉ូតូឥឡូវម៉ូតូក៏ចង់ជិះឡានដែរជិះឡានវិញហើយម៉ូតូនៅម្ចាស់ថ្មីអើយ ថ្មីពេករៀបចំបាន2ថ្ងៃគាត់កក់លុយឡើងមកយកឡានតែម្ដងអញ្ចឹងពុកម៉ែបងប្អូនដែលចង់បានឡានស្អាតស្អាតពុកម៉ែបងប្អូនចង់បានឡានស្អាតហើយមានទំនួលខុសត្រូវខ្ពស់បាទមានការធានាត្រឹមត្រូវបាទពុកម៉ែបងប្អូនអាចទំនាក់ទំនងតាមលេខអឺទូរស័ព្ទនៅខាងក្រោមអឺចំណងជើងនឹងបានពុកម៉ែបងប្អូនណាបាទបាទបាទប្រយ